ទូទាំងសិកជនយើងបន្តមកកាន់ព័ត៌មានសំខាន់មួយទៀតដែលពាក់ព័ន្ធទៅនឹងការប្រមូលទិញកសិផលគឺផ្លែមៀនពីសំណាក់បងប្អូនប្រជាពលរដ្ឋនៅតាមបណ្ដាខេត្តជាពិសេសខេត្តដែលជាប់ព្រំដែនប្រទេសថៃដោយសារតែកសិផលរបស់គាត់ក្នុងអំឡុងពេល COVID-19 នេះมันអាចលក់ចេញទៅប្រទេសជិតខាងបាននោះហើយដល់ពេលដែលត្រូវប្រមូលផលប្រមុខរាជរដ្ឋាភិបាលកម្ពុជាសម្ដេចតេជោក៏បានយកចិត្តទុកដាក់នៅត្រង់ចំណុចនេះបានបញ្ជាឲ្យក្រុមការងារដើម្បីចុះទៅទិញផ្លែមៀននៅចំការផ្ទាល់របស់បងប្អូនប្រជាពលរដ្ឋហើយក៏សម្គាល់ដែរថាសម្រាប់ខេត្តបាត់ដំបងរយៈពេលជាង10ថ្ងៃមកនេះគឺបានទិញផ្លែមៀនពីកសិករនៅក្នុងខេត្តនេះបានជិត 2,000 តោនក្នុងកិច្ចប្រជុំសរុបលទ្ធផលយុទ្ធនាការប្រមូលទិញផ្លែមៀនឬផ្លែតង្កែននិងផ្លែមៀនក្រអូបនៅភូមិសាស្ត្រខេត្តបាត់ដំបងដឹកនាំដោយនាយឧត្តមសេនីយ៍ហ៊ីងប៊ុនហៀងចាគឺនៅទីលានបាល់ទាត់វាលបៃចាននៅក្នុងក្រុងបាត់ដំបងឯកឧត្តមងួនរតនាអភិបាលខេត្តបានដឹងថាយុទ្ធនាការប្រមូលទិញផ្លែមៀនឬផ្លែតង្កែននិងផ្លែមៀនក្រអូប14ថ្ងៃចាប់ពីថ្ងៃទី17រហូតដល់ថ្ងៃទី30ខែសីហាក្រុមការងារប្រមូលទិញផ្លែមៀនពីប្រជាកសិករបានចំនួនសរុបគឺ 1,778 តោនដោយការប្រមូលទិញនៅទីស្នាក់ការទីលានបាទាត់វាលបៃចានបានចំនួន778តោននិងក្រុមការងារចុះទៅទិញផ្ទាល់ដល់ចំការគឺមានចំនួន 1,000 តោនឯកឧត្តមបានបញ្ជាក់ដែរថាការប្រមូលទិញផ្លែមៀនពីប្រជាកសិករគឺធ្វើឡើងដោយមិនមានការរើសអើងអ្វីឡើយទោះច្រើនឬក៏តិចក្រុមការងារប្រមូលទិញទាំងអស់ហើយផ្លែមៀនឬក៏ផ្លែតង្កែនឬក៏ផ្លែមៀនក្រអូបទាំងនេះគឺទិញយកទៅចែកជូនដល់មន្ត្រីរាជការកងកម្លាំងក្រុមគ្រូពេទ្យអ្នកជំងឺអ្នកកំពុងធ្វើចតឡីស័កនៅតាមមណ្ឌលព្យាបាលជំងឺ COVID-19 និងមណ្ឌលចតឡីស័កឯកឧត្តមងួនរតនបានឲ្យដឹងបន្តថាក្រោយពីក្រុមការងារចុះប្រមូលទិញបច្ចុប្បន្ននៅតាមចំការរបស់ប្រជាកសិករគឺសឹងតែគ្មានសល់ផ្លែមានជ្រុះចោលទៀតទេធ្វើឲ្យកសិករមានការសប្បាយចិត្តយ៉ាងខ្លាំងនាយឧត្តមសេនីយ៍ហេងប៊ុនហៀងបានបញ្ជាក់ថាខណៈដែលផ្លែមៀននៅតាមចំការមានភាពធូរស្បើយហើយតែយុទ្ធនាការប្រមូលទិញនឹងបន្តទិញទៀតប្រសិនបើកសិករមានផ្លែមៀនសម្រាប់លក់ដើម្បីសម្រាលទុក្ខលំបាកនិងការខាតបង់ធនធានរបស់ប្រជាកសិករសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីបានចាត់តាំងនាយឧត្តមសេនីយ៍ហ៊ីងប៊ុនហៀងឲ្យចុះប្រមូលទិញផ្លែមៀនឬតង្កែននៅតាមបណ្ដាខេត្តជាប់ព្រំដែនកម្ពុជាថៃដែលកំពុងជួបបញ្ហាប្រឈមក្នុងការនាំចេញទៅលក់នៅក្រៅប្រទេសដោយសារតែការរីករាលដាល COVID-19 ការប្រមូលទិញផ្លែមៀននេះគឺទិញពីកសិករក្រីក្រដែលដាំមៀនដោយផ្ទាល់និងមិនអាចរកទីផ្សារលក់បានតែប៉ុណ្ណោះចំពោះចំការមៀនរបស់មន្ត្រីកងកម្លាំងប្រដាប់អាវុធឬក៏អុកញ៉ាអ្នកអុកញ៉ាឬអ្នកជំនួញត្រូវរកទីផ្សារដោយខ្លួនឯង